ទោះស្ថិតនៅទីងងឹតគ្មានពន្លឺចាំងដល់វានៅតែខំប្រឹងលូតលាស់ទោះវាមានមៀតតូចប៉ុនក្របអង្គក៏វាមិនបោះបង់ខ្លួនឯងគឺប្រឹងត្រដល់រស់វាខ្ចីធម៌ពលជាមួយខ្លួនរស់ដោយសេចក្តីថ្លៃថ្នូរវាមិនចាញ់ផ្កាមូតានទេ អូយចៅប្រុសនិយាយបានល្អណាស់មើលចោ លាវឈុនហឺចាថ្ងៃនេះអរគុណប្អូនដែលអាចមកប្អូននិយាយបានល្អណាស់ពួកយើងសិតតែចូលចិត្តអស់អស់ចាពិតមែនប៉ុន្តែពួកយើងក៏ត្រូវការពិចារណាដែរចំពោះអារម្មណ៍របស់ក្មេងៗក្មេងៗចូលចិត្តគេតើគេចូលចិត្តចាចាគេល្អណាស់ប៉ុន្តែនិយាយត្រង់ចោះបញ្ហាសុខភាពរបស់គេពេលដែលគេឡើងនិយាយគឺពិតជាសុខភាពគេគ្មានបញ្ហាអីទេប៉ុន្តែរឿងនេះមិនមែនខ្ញុំអាចសម្រេចម្នាក់ឯងទេ